ដេចគតិព្រះបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនអញ្ជើញរៀបចំពិធីបួងសួងចម្រើនសេចក្តីសុខនៅខេត្តសៀមរាបសម្ដេចគតិព្រះបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនសម្ដេចគតិសង្ហបណ្ឌិតប៉ែនសំអនលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតអញ្ជើញចូលរួមពិធីបួងសួងចម្រើនសេចក្តីសុខនាព្រឹកថ្ងៃទី15ខែកញ្ញាឆ្នាំ2025ស្ថិតនៅក្នុងខេត្តសៀមរាបចំនួន3ទីតាំងក្នុងបុព្វហេតុសូមប្រោះព្រំព្រះរាជាណាចក្រកម្ពុជាឲ្យមានសុខសន្តិភាពជាតិសុខសាន្តប្រានរីកចម្រើននិងអភិវឌ្ឍជាលំដាប់ជាឆ្ងាយពីសត្រូវឈ្លានពានយាយីទាំងឡាយពិធីបួងសួងចម្រើនសេចក្តីសុខត្រូវបានប្រារព្ធនៅ1ទីតាំងសក្ការៈព្រះអង្គចេកព្រះអង្គចម2តំបន់អភិរក្សអង្គរនិងទី3ប្រាសាទអង្គរតូចក្នុងគោលបំណងបួងសួងដល់គុណបុណ្យព្រះរតនត្រ័យបារមីព្រះអង្គចេកព្រះអង្គចមបារមីគ្រប់ព្រះអង្គដែលក្នុងទីឋានអភិរក្សអង្គរដួងវិញ្ញាណក្ខន្ធព្រះមហាវីរក្សត្រមហាបុព្វបុរសដូនតាខ្មែរដួងព្រលឹងមេតបតូចមេតបធំសូមប្រោះប្រោះព្រះរាជាណាចក្រកម្ពុជាឲ្យមានសុខសន្តិភាពជាតិសុខសាន្តត្រានរីកចម្រើននិងអភិវឌ្ឍជាលំដាប់ជាឆ្ងាយពីសត្រូវឈ្លានពានយាយីទាំងឡាយជាពិសេសគឺសូមតាមថែរក្សាពុកម៉ែអំពូមីងបងប្អូនប្រជាពលរដ្ឋកម្ពុជាគ្រប់គ្រប់រូបរួមទាំងវីរៈកងទ័ពទាំងអស់ឲ្យមានសុខភាពល្អបរិបូរណ៍មានសុខសុវត្ថិភាពរស់នៅប្រកបរបររកស៊ីទទួលទានមានបាននិងសូមជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយ។